សូមគោរពជម្រាបសួរប្រិមត្តដែលនិយមតាមដានស្ដាប់ព័ត៌មានចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel ខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាបេក្ខជនច័ន្ទសុបញ្ញាបកស្រាយមួយបទនេះពីរោះខ្លាំងណាស់ផ្ទុះការគ្រប់គ្រងលើពីមុនទៅទៀតបាទប្រិយមិត្តរបស់យើងលោកប្រកាសជាបានស្គាល់បាទតារានិងបេក្ខជនទឹកភ្នែកនេះជាជាមិនខាននោះទេហើយក៏ជាកូនក្រុមរបស់បាទអប់សុគន្ធកញ្ញាផងដែរតារាទឹកភ្នែករូបនេះបាទអ្នកណាអ្នកណាក៏ដឹងដែរបាទបន្ទាប់ពីប្អូនប្រុសម្នាក់នេះបានចូលប្រឡងនៅក្នុងកម្មវិធី Effector Cambodia រដូវកាលទី1នេះបាទសូមបីតែឡើងជ្រៀងក៏ស្ទើរតែទឹកភ្នែកពេលរៀបប្រកាសលទ្ធផលក៏ទឹកភ្នែកប្រកាសលទ្ធផលរួចហើយក៏ទឹកភ្នែកត្រូវបានមហាជនឲ្យឈ្មោះថាជាបេក្ខជនទឹកភ្នែកបាទបេក្ខជនទឹកភ្នែករូបនេះមកតែងតែធ្វើឲ្យមានការភ្ញាក់ផ្អើលហើយនៃការបកស្រាយរបស់ក្មេងប្រុសម្នាក់នេះគឺធ្វើបានយ៉ាងល្អតែម្ដងបេក្ខជនរូបនេះមកគឺជាបេក្ខជនមួយរូបដែលកំពុងតែមកមើលឃើញថានឹងអាចក្លាយទៅជាអ្នកដណ្ដើមពានរង្វាន់បាទ100លានរៀលនឹងកាន់ពាន Effector Cambodiaរដូវកាលទី1នេះក៏អាចថាបានដែរពីព្រោះសមត្ថភាពក្មេងប្រុសនេះគឺមិនធម្មតានោះឡើយដោយគាត់បានខ្លួនក្មេងតែសម្លេងមនុស្សចាស់បានស្ថិតនៅក្នុងខ្លួនរបស់គាត់បានដោយមិនចេញទៅណានោះទេផ្ទុយទៅវិញពីមួយវគ្គទៅមួយវគ្គធ្វើឲ្យមានការផ្លាច់នឹងមហាជនជាច្រើនបាទគ្រប់គ្រងកាន់តែកើនឡើងកើនឡើងតែម្ដងនេះបាទតាមការបញ្ជាក់បាទដូច្នេះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like កាលពីយប់មិញកម្មវិធីប្រឡងចម្រៀងលំដាប់ថ្នាក់ពិភពលោកបាទគឺ Effector Cambodia រដូវកាលទី1បានឈានដល់វគ្គ Live Show សប្ដាហ៍ទី2ហើយក្រោមការរងចាំទស្សនាយ៉ាងជួចចិត្តដិតអារម្មណ៍អំពីទស្សនិកជនរាប់លានអ្នកទូទាំងប្រទេសកម្ពុជាជាពិសេសយើងសង្កេតឃើញថាបេក្ខជនម្នាក់បើកាន់តែមានសមត្ថភាពខ្លាំងឡើងខ្លាំងឡើងផងដែរយ៉ាងណាមិញបើបេក្ខជនច័ន្ទសុបញ្ញាសប្តាហ៍ដ៏ពិសេសនេះគឺប្អូនធ្វើបានយ៉ាងល្អខ្លាំងតែម្ដងចំពោះនៅបទចម្រៀងបាទទាំងអស់ដែលប្អូនធ្វើការបកស្រាយនោះបាទដែលមានបទចម្រៀងថ្មីមួយទៀតរឹតតែល្អបាទខ្លាំងជាងមុនទៅទៀតគឺបទបាទទោះបងចិត្តអាក្រក់ក៏អូននៅតែបាទស្រឡាញ់ដោយប្អូនបានប្រើប្រាស់សំឡេងកាន់តែធ្វើឲ្យបាទគណៈកម្មការចាប់អារម្មណ៍ខ្លាំងឡើងខ្លាំងឡើងបាទជាពិសេសបានទទួលនូវការកោតសរសើរបាទអំពីគណៈកម្មការនឹងជូនពរឲ្យប្អូនទទួលបានជោគជ័យបាទនៅក្នុងបាទវិស័យចម្រៀងនេះទៀតផងបាទដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីបន្ថែមទៀតសូម Subscribe និង Like ឆ្នែលខ្ញុំបាទសូមអរគុណនិងសូមគោរពលា